នោះហាងពេជ្រត្រីដាណានេះបងស្រីត្រីដាណាមើលចាប្រចាំងខាងនេះតិចមើលណែប្រចាំងខ្ញុំម្ដងមើលចានេះនេះនៅខាងព្រៃស្នៅហាងពេជ្របងត្រីដាណានេះហាងពេជ្របងត្រីដាណានេះវងមូលស្ពានព្រៃស្នៅយ៉ាងណាចាស្ពានអីចា ស្ពានព្រៃភ្នៅ នៅទៅផ្លូវលីយ៉ុងផាតហើយខ្ញុំធ្វើដំណើរនេះពីពលានយន្តហោះថ្មីមកឥឡូវឆ្ពោះទៅខាងខេត្តត្បូងឃ្មុំវិញនេះធ្វើដំណើរនេះហើយអញ្ចឹងខ្ញុំជិះទៅដល់កន្លែងម៉ាក្រូតាមផ្លូវលីផាត់ទៅដល់ម៉ាក្រូបត់ឆ្វេង ជិះមកសបកទៀតទៅដល់ផ្លូវស្ពានព្រៃថ្នៅចេញពីស្ពានព្រៃថ្នៅហើយទៅដល់ខាង នេះស្ពានព្រៃភ្នៅឯនេះស្ពងឆ្លងកាត់នេះស្ពានព្រៃភ្នៅហើយ ចាឆ្លងពីស្ពានព្រៃថ្នៅជិះត្រង់ទៅទៀតទៅដល់វងមូលស្វាយទ័រទៅដល់វងមូលស្វាយទ័រជិះត្រង់ទៅទៀតណាអានដល់ផ្សារអូរងឪ ជិះ នេះមើលទៅឡើងសលឹមកំស្កាយនៅស្ពានព្រៃផ្លូវនេះមិនធម្មតាអីហ្មងដែរមិនចាប់ស្ពានខាងកំពង់ចាមហ្មងដែរទេណាផាក់ផែដែរទៅទៅស្ពានលើស្ពានក៏គាត់ហ៊ានវ៉ាដែរឡានស៊ីម៉ងមិញវ៉ាឡានធំនេះទៅមួយបាត់ហើយ អូឡាន កំពុងអាទីប្រជុំជនណាគាត់ជិះមិនដឹងថាគាត់បញ្ញាប់ខ្លាំងឬមួយក៏មកល្មើមែនទេប៉ុន្តែឃើញវ៉ាទៅក៏មិនទៅជាលឿនជាងឡានធំនេះហ្មងដែរឡាននេះមើលត្រង់នេះអាចនឹងដឹកសាច់ព្រោះគាត់ក្របចេះនេះស្ពានរីយ៉ុងផាត់នេះទុំថ្មីថ្មីដែរទេគាត់ទុំបើកសម្ពោធថ្មីថ្មីដែរចាប្រហែលឆ្នាំហើយគាត់បើកចាញ់ចាំដែរ ដល់អត់ចាំឯស្ពាននេះ តែខ្ញុំដឹងថាវាមិនមែនស្ពានចាស់ទេស្ពានគេបើកថ្មីនឹងគឺច្រើនបងប្អូនដែលគាត់រត់ឡានគឺច្រើនគាត់រត់មកផ្លូវជាលីយ៉ុងផាត់ហើយគាត់អត់សូវរត់ទៅខាងស្ពានជួយច្បារដូចមុនទេ ផ្លូវនេះ ទៅ វា ចាដែលគាត់រត់តាម កាត់ ផ្លូវ ចិត្ត នោះប៉ុន្តែបើគាត់រត់តាមស្ពានរួចច្បារនោះដោយសារតែគាត់ចាប់ម៉ួយ ចា តែបើដូចយើងជិះឯកជនលក្ខណៈគ្រួសារអញ្ចឹងតចេញចូលពេញឡើងផ្លូវលីយ៉ុងផាត់ហើយហើយតាមផ្លូវហ្នឹងមានបងប្អូនយើងគាត់លក់មីឆា បុកលហុង បុកល្ហុង បាយឆា បាយឆាពងទាកូន ទា ទឹក កូ ពៅ នសាច់អាំងសាច់អីហ្នឹង នេះដល់រង្វង់មូលលីយ៉ុងផាត់ហ្នឹងនេះព្រឹកមិញអេមិនមែនព្រឹកមិញទេពេលខ្ញុំមកសសមិញសមិញហ្នឹងឃើញថាមានតាមផ្លូវហ្នឹងពូពូបងបងអីហ្នឹងគាត់ដាក់ប្រាស់ចាប់អូឡាននេះហុយប៉ុណ្ណេះហើយបើនៅស្រុកអាមេរិកបែបជាគេចូលអេតចាយហើយមើលទៅ ទៅវាហុយពលបរិយាកាសបងប្អូនយើងលក់ដូរហើយនឹងទៅដល់គ្រោះធម្មជាតិមែនតើនេះមើលបានហុយសំពីជពងចឹងការដឹកជញ្ជូនឃើញថាគាត់រៀបចំបានល្អគាត់ចេះប្រយ័ត្នឃើញថាគាត់ចេះឃ្លុំចេះអីកុំឲ្យប៉ាំងសាច់ទៅលើគេប៉ុន្តែខ្ញុំធ្លាប់ឃើញ មិន ឡាន ដឹក ទៀត សាច់ទេ ណា មិនដឹកសាច់ទេអានេះគាត់គេដឹកអីវ៉ាន់នេះហ្នឹង អញដឹកឲ្យបានផ្សេងហ៎ អឺដឹកសាច់គេមិនគ្របទេឥឡូវ មើលចឹង គេគ្របទៅអីគេ ឲ្យទឹកស្រក់ឲ្យទឹកអីចឹងទៅ ទឹកនៅស្រកធម្មតាក្របក៏នៅតែស្រក ដឹកខ្សាច់ភាគច្រើនគេអត់គ្របទេឥឡូវ អញ្ចឹងផង ឃើញតែអញ្ចឹងអាតែភ្លើងដឹកក៏អញ្ចឹងបើតែភ្លើងដឹកគេកាត់ទៅទូកុងតឺន័រ លោកបងប្រុសនោះគាត់វ៉ាទៅមុននោះគឺអាឡានសំណងគាត់មិញហ្នឹងប្លុកស៊ីម៉ងហ្នឹងឲ្យលឿនជាងឡាននេះហ្មងទៅអត់លឿនជាងឡានធំហ្មងទៅតែគាត់ធម្មតាលើស្ពានគេដាក់កនូកំហាមវ៉ាគាត់ធំផងត្រូវវ៉ាទេគាត់ជីកវ៉ាមិនចង់ចង់ទៅឃើញមុខកង់ហ្នឹងមិនកង់ស្ទាវមួយកង់ចាស់ start start អឺគេធ្វើ start អូឡ িম্প ិកថ្មី អូឡ িম্প ិកថ្មីគេលើកចេញពីផ្សារថ្មីមក ចេញ កលែង ពីសារថ្មីមកគេយកមកធ្វើនៅទីនេះ នោះមើលជីវិតគាត់នេះ គេលក់អីលក់ប្រហុកលក់ផ្អកអីហ្នឹងនេះនៅសសកពូលសនោះអាហ្នឹងកន្លែងវាមានឈ្នះឈ្នះ អញ្ចឹងណាគេក៏លក់ធុងលក់អកលក់ហុកមែនណាគាត់ដាក់ធុងហ្នឹង start អូឡ িম্প ិកតំណងជាលក់ប្រហុកលក់ផ្អកឲ្យបានដឹកអឺនេះហ្នឹងដឹកធុងគ្របឲ្យចិត្តដើម្បីកុំឲ្យក្លិន នេះស្អីគេ នេះវាមានឈ្នះឈ្នះ ទៅខាងណាណាខាងនេះទៀត ខាងនេះបែបគេប្រងធ្វើស្អីនេះអ្នកធ្វើបូរីធ្វើអីទេអី គាត់ជិះម៉ូតូប្រហុកនោះហ่ะថងលឿនជាងឌីណាទៀតនេះ ក៏បញ្ញាប់ឲ្យបាយ អត់ថតខ្ញុំទេអត់ថតអ្នកបើកឡានទេ ថនកើតនេះតកងឡានខ្ញុំតកងឡាននេះកងឡានក ង់ឡានហ្នឹងណា មួយជើងតកងឡានស្អាតហ្នឹង វាជើងទៅកង់ឡានអាប៊ូទុកនៅក្នុងនោះបាត់ហើយមិនមែនវាជើងក្លុបទេណាអាប៊ូ នេះវាជើងជន់ឡានស្រួលលងជើងទាំងឡានយន្តហោះហើយហើយ ចុំ បាយផ្លៃឲ្យគាត់ដឹងឲ្យគាត់ឆ្លង ម៉ែមើលតុកគេស្រួលហ្នឹងនេះនេះលើកដាក់ទៅតាណាក៏បាន ខ្ញុំជិះខ្ញុំជិះល្បឿនហាងនេះបណ្ដោយមើលមើលតាមផ្លាកគោលគេគេឲ្យជិះល្បឿនម៉ានចាំមើលគីឡូម៉ែត្រគេអូគេឲ្យជិះល្បឿន60គោល60 60គោលហា គោលហុកហុកគោ ដូច ល ជាមិនមាន50ទេខ្ញុំឃើញតែល្បឿន40ហើយនឹង មានកន្លែងខ្លះវាមាន